នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីសូមចូលរួមរំលែកទុកផងតារាចម្រៀងលោកឆនស្វណ្ណរៀងជួបទុកធំម្ដាយទទួលមរណភាពកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមេសលោកឆនស្វណ្ណរៀងបានឈានជើងប្រឡូកក្នុងវិស័យសិល្បៈមិនក្រំ10ឆ្នាំនោះទេដែលតារាចម្រៀងប្រុសរូបនេះបានសាងកេរ្តិ៍ឈ្មោះនិងភាពល្បីល្បាញប្រជាប្រិយភាពខ្លាំងស្ទើរពាសពេញប្រទេសចំណាយឯនៅព្រឹកនេះវិញនាថ្ងៃទី23ខែឧសភាឆ្នាំ2021តារាប្រុសរូបនេះបានជួបទុកធំដោយសារមនុស្សជាទីស្រឡាញ់បានលាចាកលោកបាត់ទៅហើយលោកបានត្រឹមពោលពាក្យដល់កំសត់មួយថាម៉ាក់ហត់ហើយម៉ាក់សម្រាកឲ្យបានសុខស្រួលណាម៉ាក់ចាប់ពីថ្ងៃនេះតទៅម៉ាក់ឈប់ចាក់ថ្នាំម៉ាក់ឈប់លេបថ្នាំច្រើនទៀតហើយម៉ាក់បានសុខហើយម៉ាក់កេងឲ្យសុខស្រួលណាម៉ាក់ណាកូនស្រឡាញ់ម៉ាក់ខ្លាំងណាស់ខ្ញុំបានសូមអភ័យទោសដល់ម្ចាស់កម្មវិធីដែលខ្ញុំបានលុបចោលភ្លាមភ្លាមទាំងអស់ផងដោយក្នុងពេលនេះម្ដាយរបស់ខ្ញុំបានទទួលមរណភាពហើយដោយរោគលើសឈាមនិងកាំងបេះដូងសូមអភ័យទោសក្រោយពីឃើញបែបនេះហើយអ្នកគាំទ្ររបស់លោកបានចូលរួមរំលែកទុក្ខដល់ក្រុមក្រមនេះជាច្រើនផងដែរចាសូមចូលរួមរំលែកទុក្ខផងពេលនេះតារាចម្រៀងលោកឆនស្វណ្ណរាជបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ហើយដោយអ្នកមីងបានទទួលមរណភាពដោយសារតែរោគគេពៀនគឺលើសឈាមនិងកាំងបេះដូងហើយលោកឆនស្វណ្ណរាជក៏សូមអភ័យទោសដល់ម្ចាស់កម្មវិធីទាំងអស់ដែលលោកបានទទួលហើយបែជាលុបចោលភ្លាមៗដោយសារមូលហេតុជួបទុកដល់ធំមួយនេះចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា